ព្រះសម្មាសម្ពុទ្ធ
ព្រះគួរនិងព្រះសង្ឃក្នុងរយៈពេល2-3 នាទីដើម្បីពិចារណាដល់គុណរបស់ព្រះអង្គជាពិសេសគឺព្រះពោធិព្រឹក្សដើមទី1ជាបំណែកខាងស្ដាំដែលខាងស្ដាំដែលព្រះនាងសង្ឃមត្តាធិរិយបានអរតនីមកកាន់ដែនដីនៃកោះសិរីលង្កានេះតាមការអធិដ្ឋានរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងហើយព្រះពោធិព្រឹក្សនោះក៏បានប្រដាសឋានរស់រហូតមកដល់សប្តាហ៍ថ្ងៃនេះដែលច្រើនជាង2000ឆ្នាំមកហើយហើយមេឃពោធិ៍នេះក៏មិនបានធំអីណាស់ណាដែរគឺនៅក្នុងខាងមាសរបស់ព្រះបាទធម្មាសោកដែលបានធ្វើមកនោះខាងនឹងមានទំហំធំណាស់ក៏គាត់ទៅកណ្ដាប់ណាកណ្ដាប់ខាងនឹងប៉ិនគល់ប្រម៉ោយដំរីនឹងហើយរង្វាស់ជុំវិញនឹងជារង្វាស់9ធ្នប់គឺធំណាស់ដើម្បីបូជាចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធដែលមានព្រះសិរីមហាពោធិព្រឹក្សនេះជាទីតាំងដើម្បីឲ្យពុទ្ធបរិស័ទនៅក្នុងកោះលង្កានេះបានគោរពបូជានិងបានសម្រេចនូវបុណ្យកុសលដ៏ច្រើនដូច្នេះយើងទាំងអស់គ្នាដែលមានភ័ព្វសំណាងភ័ព្វវាសនាបានមកឃើញព្រះពោធិព្រឹក្សតាមទី1ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងនេះសូមឲ្យប្រកាសណាពុញ្ញាញាតិញោមទាំងអស់តាំងចិត្តស្មារតីរបស់យើងនឹករលឹកដល់ព្រះពោធិព្រឹក្សក្នុងកាលដែលព្រះមហិន្ទទេព្រះនាងសង្ឃមត្តាធិរិយបានប្រគល់ដល់ព្រះបាទទេវានម្ពយៈទេសៈបានប្រដាសស្ថាននៅព្រះពោធិព្រឹក្សនៅក្នុងទីនេះមហាប្រតិពីក៏ក្រក្រើក្រំពើញាប់ញ័រហើយព្រះពោធិព្រឹក្សក៏បានសម្ដែងបដិហាដ៏អស្ចារ្យបាត់ទៅក្នុងសត្វនៃពពកចំនួន7ថ្ងៃព្រះរាជាព្រមទាំងមន្ត្រីរាជការប្រជារាស្ត្រទាំងអស់នាំគ្នាធ្វើបុណ្យបូជាដល់ព្រះសិរីមហាពោធិព្រឹក្សអស់7ថ្ងៃក្នុងទីនេះក៏មានការចម្រើននៅសេចក្តីល្អផ្សេងៗមានទាំងធ្វើសមាធិអប់រំនិងនឹករលឹកពិចារណាដល់គុណរបស់ព្រះសម្មាសម្ពុទ្ធផងដែរដូច្នេះហើយសូមឲ្យព្រះធរានុធរៈគ្រប់ព្រះអង្គញោមញាតិទាំងអស់តាំងស្មារតីឧទ្ទិសនឹករលឹកដល់គុណរបស់ព្រះអង្គគ្រប់គ្រប់គ្នាក្នុងរយៈពេល2-3នាទីតាមមុននឹងយើងចេញទៅបូជានៅលោហៈប្រាសាទទាំងអស់គ្នាសូមអនុមោទនីយើងស្ងប់ស្ងៀមបិទភ្នែកពិចារណាគុណរបស់ព្រះអង្គI'm not afraid.
មានព្រះសិរីមហាពោធិព្រឹក្សមានព្រះភិក្ខុសង្ឃភិក្ខុនៃសង្ឃជាព្រះអរហន្តឧបាសកបាសិកាជាព្រះអរិយបុគ្គលយ៉ាងច្រើនមកដល់តំបន់នេះជន់ដីទីនេះហើយយើងទាំងអស់គ្នាក៏មានផលសំណាងបានមកជន់ទឹកដីនេះដូច្នេះទឹកដីដ៏វិសិដ្ឋល្អប្រសើរនេះសូមឲ្យយើងទាំងអស់គ្នាតាំងចិត្តបានមកទៀតគល់ព្រះពោធិព្រឹក្សជាទីត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធយើងបានគោរពយើងបានបូជានមស្ការដោយកាយវាចាចិត្តរបស់យើងហើយនោះសូមឲ្យព្រះធេរានុធេរៈគ្រប់ព្រះអង្គញោមញាតជាពុទ្ធបរិស័ទទាំងឡាយបាននៅចំណែកនៃធម៌ដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងហើយគ្រប់ព្រះអង្គគ្រប់គ្នាកុំបីឃ្លាតព្រៀងទៅជាប្រការៈដតីឡើយសូមអនុមោទនីតែអញ្ចឹងយើងក្រាបថ្វាយបង្គំទាំងអស់គ្នាណាកាយវន្តនីកាយវន្តនីសពតនាហេមិកាយកាយវន្តនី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 